ព្រឹត្តិការណ៍ជាតិទីក្រុំទីផ្នែកងារព័ត៌មានអាអេភេនៅថ្ងៃសុក្រទី13ខែមករាឆ្នាំ2023បារីការបានដឹងថាប្រទេសស្រីលង្កានឹងកាត់បន្ថយចំនួនកងតព30%នៅក្នុងឆ្នាំ2024ដើម្បីបញ្ន្ថយការចំណាយនៅចំពោះមុខវិបត្តិសេដ្ឋកិច្ចធនធានធ្ងន់បំផុតដែលប្រទេសនេះកំពុងប្រឈម អនុរដ្ឋមន្ត្រីការបរទេសស្រីលង្កានាយថ្ងៃសុក្របានប្រកាសថាស្រីលង្កានឹងកាត់ចំនួនកង់ធ ाब ជាងគុករបស់ខ្លួនក្នុងអត្រា30%ពលគឺពីជាង2សែនអ្នកនាពេលបច្ចុប្បន្នមកត្រឹម135,000អ្នកនៃឆ្នាំ2024ហើយនឹងចតបន្តចុះដល់ត្រឹម1សែនអ្នកនៃឆ្នាំ2030ខណៈប្រទេសដែនកអាស៊ីខាងត្បូងមួយនេះព្យាយាមកាត់បន្ថយការចំណាយនៅចំពោះមុខវិបត្តិសេដ្ឋកិច្ចធ្ងន់ធ្ងរបំផុតដែលខ្លួន កំពង់ប្រចាំកាត់ក្នុងអំណងពេជាង7ទសវត្សរ៍មកនេះនេះបតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន AFP នៅថ្ងៃសុក្រទី13ខែមករាឆ្នាំ2023ចំនួនកងកម្លាំងប្រដាប់អាវុធសរុប ប្របស់ស្រីលង្កាបានកើនដល់កម្រិតខ្ពស់បំផុតកាលពីចន្លោះឆ្នាំ2017ដល់2019គឺ3.1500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 0 ជាតិមួយដែលមានបច្ចេកទេសនិងយុទ្ធសាស្ត្រល្អហើយមានតរិយៈភាពនៅត្រឹមឆ្នាំ2030 គោបានជាថាការចំណាយលើវិស័យការពិជាតិនៅក្នុងកញ្ចប់ថាភិការសរុបរបស់រដ្ឋាភិបាលស្រីលង្កាបានកើនដល់ចំណទឹកខ្ពស់បំផុតការពិឆ្នាំ2021គឺ2.31%នៃ GDP ប៉ុន្តែបានថយចុះមកត្រឹម2.3%កាលពីឆ្នាំ2022ប្រទេសដែលមានប្រជាជន22លាននាក់មួយនេះត្រូវបានបញ្ខំឲ្យកាត់បន្ថយការចំណាយរបស់រដ្ឋាភិបាល បន្តពីខ្លួនបានធ្លាក់ផងកាន់តែជ្រៅក្នុងវិបត្តិសេដ្ឋកិច្ចកាលពីឆ្នាំមុននៅពេលដែលមានទុនបំរុងអន្តរជាតិសម្រាប់ប្រាស្រ័យ